ចំណុចនៃទីមេត្រីក្រសួងអប់រំយុវជននិងកីឡានិងសង្គមស៊ីវិលបានរកឃើញថាមានកុមាររស់នៅតាមចិញ្ចើមផ្លូវកុមារជនជាតិដើមភាគតិចកុមារនៅតំបន់ដាច់ស្រយាលកុមារពិការសរុបប្រមាណ 66,000 នាក់គ្មានឱកាសចោះឈ្មោះចូលរៀនឬក៏បន្តរៀនចាប់ថ្នាក់បឋមសិក្សាឡើយកុមារទាំងនោះប្រឈមមុខនឹងបញ្ហាជាច្រើនដែលជាហេតុធ្វើឲ្យពួកគេមិនបានទទួលការសិក្សាពេញលេញការប្រមូលកុមារបានចូលរៀនគឺជាសកម្មភាពមួយនៃគម្រោងដៃគូរួមគ្នាផ្តល់ឱកាសអប់រំដល់កុមារបាត់បង់ឱកាសនៅកម្ពុជា ចំណែកនេះបានបង្កើតជាគម្រោងមួយឈ្មោះថាគម្រោងដៃគូរួមគ្នាផ្តល់ឱកាសអប់រំដល់កុមារបាត់បង់ឱកាសនៅកម្ពុជាដែលមានកុមារជិត60,000នាក់បានចូលរៀនយ៉ាងហោចណាស់ចាប់ថ្នាក់បឋមសិក្សាដោយមានការជួយផ្តល់ថវិកាពីប្រទេសកាតាចំនួនជាង2,200,000 ដុល្លារ ប្រធានអង្គការ SASion លោកវ៉ាន់សំផាសថ្លែងថាការជ្រើសរើសកុមារដែលគ្មានឱកាសចូលរៀនមកពី5សមាសភាពនោះមានជាង50,700នាក់លោកថាទិន្នន័យកុមារគឺស្រង់ពីទិន្នន័យរបស់ប្រព័ន្ធអប់រំផងនិងការស្រាវជ្រាវរបស់ក្រសួងផែនការតាមភូមិឃុំផងក្នុងចំណោមកុមារជិត60,000នាក់ដែលបាត់បង់ឱកាសចូលរៀនគម្រោងដៃគូរួមគ្នាផ្តល់ឱកាសអប់រំដល់កុមារបាត់បង់ឱកាសនៅកម្ពុជាបានចុះឈ្មោះឲ្យកុមារបានចូលរៀនជាង600នាក់ចាប់ពីខែមិថុនាឆ្នាំ2014មកដល
sự kiện đó cứ liên lạc nào với mình sai lầm bật nuôi đại dương cùng nát hay để sai tại cuộc hẹn mê nó có phục phục gì hay sự mặt kia nguồn vui lạc nặng đại ca chân rất phục phục gì lại ưu tỏ ta kẻ tôn của mặt thì ca chân dương miên bộ cử lực sử cung bởi dương để có tới nơi ta bộ lực tháng ta ca chỉ muốn mê cung nhỉ dụ sở lai tầm ổn đấy là bây cùng mặt mê thì ca chân ở tầm nát ca này ca chân rất miên thiệt smoke smile tam cuộc hẹn nguồn vui. Không càng nghe chơi rơi của mai bàn cho riêng đá, nhị dụ prát bát ông ca phiếp chế đại khu ập rung này ông ca kare rột thạp hiệp bá, lục chân chăn viết ná thay anh thà. Rê rột thạp hiệp bá Campuchia phát chấp bón, bàn sang phá riêng này có bài phùm, đàm bây bắt đầu phiếp nghe xưa rồi đòi của mai tôi chối, ở miền ổ cá bàn cho riêng bởi cọp tự đòi xa mà thòa. Tôi chỉ nghe phá riêng này có bài phát chấp đấy, có nơi tài miền của mai chấp bởi mùi mơ nhẹ nơi kare phá riêng khi miền ổ cá cho riêng. Mùi hát một bì của mai rù nơi tam khu xa chả lạc bì đầm bón mũi tới đầm bón mũi, rư rù nơi ở nà thà tam chỉnh chàng phấu, khu xa kre kro, bì kà rập hiếp nơi bà nhà rì riêng cái, kà rù nơi đạch rìa chì ngay bì phá riêng, khoan chiêu bài phơ đầm ná, khoa ốp có chui ai lưu chìa đám, đài cổ mai mần miền ổ cá cho riêng. ខ្ញុំជឿជាក់ថាគម្រោងធ្វើការរួមគ្នាជាដៃគូដើម្បីផ្តល់ឱកាសអប់រំដល់កុមារនៅកម្ពុជានេះគឺឆ្លើយតបយ៉ាងជាក់ច្បាស់ទៅនឹងសិទ្ធិទទួលបានការអប់រំដែលអនុភិយឺបានសិក្សាកន្លងមក តែទិន្នន័យគម្រោងនេះលោកបណ្ឌិតហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាថ្លែងថាបញ្ហាកុមារនៅក្រៅសាលាមិនមែនចោតតែពីភាពក្រីក្រពីចំណាក់ស្រុកនៅតាមចិញ្ចើមផ្លូវកុមាររស់នៅតំបន់ដាច់ស្រយាលនោះទេគឺវាចោតពីកង្វះថ្នាក់រៀននិងគ្រូដែរហេតុនេះគម្រោងដៃគូរួមគ្នាមានវិសាលភាពគ្រប់ដណ្ដប់ទូទាំង23ប្រាំរាជធានីខេត្តនិងមានរយៈពេលអនុវត្តគម្រោងចំនួន42ខែចាប់ពីខែមិថុនាឆ្នាំ2014ដល់ខ
ទ្រទ្រង់សាលាប្រហែល1200នាក់លោកបន្តថាវិធានការរបស់ក្រសួងអប់រំយុវជននិងកីឡាដើម្បីជំរុញឲ្យការសិក្សាកាន់តែរីកចម្រើននិងគ្មានសិស្សបបង់ការសិក្សាក្រសួងត្រូវការជំនួយពីសង្គមស៊ីវិលទាំងបច្ចេកទេសទាំងថវិកានិងការជួយបណ្តុះបណ្តាលគ្រូនិងនិយុត្តិសាលាដើម្បីឲ្យកុមារជនជាតិភាគតិចយល់ពីភាសាខ្មែរចំណែកកុមារនៅដាច់ស្រយាលជាដើមបានចូលរៀន យើងឃើញនៅកម្ពុជាមានជនជាតិជំនួន20បួនក៏ប៉ុន្តែតាមការកិច្ចសហការជាមួយអង្គការឆែហើយដែលផ្ដល់ហិរញ្ញវិទ្យាដល់អង្គការយូនីសេហ្នឹងគឺយើងបានរៀបចំជាអបការអប់រំពីរភាសាការអប់រំពីរភាសានេះគឺផ្ដល់ឱកាសទៅដល់កុមារជនជាតិភាគតិចហ្នឹងឲ្យគាត់បានទទួលនៅការអន្តរឆ្លងនៅដំណាក់ការអន្តរការពីភាសាជនជាតិរបស់ខ្លួន មកពិសាខ្មែរដែលជាភាសាដែលបង្រៀននៅតាមសាលាចំពោះក្រសួងអប់រំយុវជនកីឡាយើងនឹងបន្តការកែលម្អទៀតខ្ញុំគិតថាយើងអាចនឹងបន្តសហការទៀតហើយនឹងពិចារណាថាយើងមានគ្រូសហគមន៍ប្រមាណជា150នាក់
để ai bằng châu từ nông kiệt trọp thằng cừu để xa mua hết ấy để xa để phụ xã cốt qua từ tu ba và ông thấm tiệp ពិធានការបន្ថែមលើនោះលោកថាក្រសួងអប់រំផ្តល់ប្រាក់ខែឲ្យគ្រូតាមសហគមន៍ប្រហាក់ប្រហែលគ្រូគ្រប់ខណ្ឌដើម្បីលើកទឹកចិត្តគ្រូសហគមន៍ឲ្យបង្រៀនកុមារព្រោះបើសង្ឃសាលាក៏មិនអាចគ្រប់កន្លែងបានទេទន្ទឹមនោះអគារតាមសាលាខ្លះត្រូវការជួសជុលប្រហែល 8,000 អគារលោកថាក្រសួងនឹងពង្រីកសាលានៅតាមតំបន់ជាប់ព្រំដែននិងសាលានៅតំបន់ភាគឦសានព្រោះសាលានៅភាគឦសានប្រមាណ 8,000 សាលាមិនមានគ្រប់កម្រិតសិក្សាទេ chúng bà sơn chưa ban khoảng tài riêng còn tài riêng là quân phía phải phải hiện nay cái bàn chưa có xuống bàn sạc ca thì môi những đại cụ được off ăn ở mắt nơi cửa phan ca sang phía cô dù bà cụ bệnh viện bay lên cái cú đầm bay chạy tiếng cú bạc đo nơi cao rồi muốn được co được quân phía បណ្ឌិតហុងជឿនរ៉ុនបន្តថាក្រសួងអប់រំមានគម្រោងជំរុញកុមារអាយុក្រោម5ឆ្នាំឲ្យចូលរៀនបាន80%តែ5ឆ្នាំកន្លងមកនេះកុមារអាយុក្រោម5ឆ្នាំចូលរៀនមិនតិចបានតែ 60%លោកថាសាលាមិនតិចរបស់រដ្ឋមាន3600ឯសាលាឯកជនមានប្រមាណ400ហើយភាគច្រើននៅទីក្រុងតែមានការបង្កើតសាលាមិនតិចសហគមន៍ជាង2000កន្លែងបានរួមចំណែកជួយវិស័យអប់រំដែលជាជំនួយពីអង្គការក្រៅរដ្ឋាភិបាលវិស័យឯកជននិងធនធានគ្នានានាលោកបន្ត ថានៅក្នុងឆ្នាំសិក្សាពី2013-2014សិស្សប្រឡងជាប់បាក់ឌុបគឺ20%នៅសល់70%ទៀតមិនបានជាប់គឺពួកគេគ្មានជំនាញដែរនៅក្នុងការចិញ្ចឹមជីវិតដែលរដ្ឋាភិបាលត្រូវបណ្ដុះបណ្ដាលបន្ថែមបញ្ហានេះប្រធានគណៈកម្មការទី7នៃរដ្ឋសភាលោកយ៉ែមបញ្ញរិទ្ធថ្លែងថាកំណែតម្រង់នៅពេលប្រឡងបាក់ឌុបបានបន្ថយអំពើពុករលួយនិងមិនបែកវិញ្ញាសាប៉ុន្តែមុនកែតម្រង់វិស័យអប់រំថ្នាក់ខ្ពស់ក្រសួងត្រូវសិក្សាពីថ្នាក់មូល
ដែលអូក្រសួងគួរដំឡើងប្រាក់ខែគ្រូឲ្យគាត់អាចយកប្រាក់នោះទៅទិញទំនិញនៅទីផ្សារនិងបង់ពន្ធទឹកភ្លើងជូនរដ្ឋវិញឲ្យបានគ្រប់គ្រាន់និងបើកប្រាក់ខែឲ្យបានទៀងទាត់ប្រចាំខែដោយគ្រូឈប់យកលុយពេលបង្រៀនសិស្ស របាយការណ៍អង្គការ CCOSC បង្ហាញថាអត្រានៃការបបង់ការសិក្សាឆ្នាំ2010-2011នៅជនបទគឺមានប្រាំបួនភាគរយនៅទីក្រុងមាន6%ឆ្នាំសិក្សាពី2010-2012សិស្សរៀនថ្នាក់ទី6បានបបង់ការសិក្សាចំនួន10%ប៉ុន្តែអត្រាចូលរៀនថ្មីសាលាបឋមសិក្សានៅឆ្នាំ2012-2013មានដល់ទៅ96%ក្នុងនោះមាន8%បានបបង់ការសិក្សាវិញដោយមិនបានរៀនចប់ថ្នាក់ទី1ផងនិងមួយចំនួនទៀតអវត្តមានញឹកញាប់ក៏ឈប់រៀនដែរនាងខ្ញុំអុកសាវរីរតស៊ូអាស៊ីសេរីភ្នំពេញ